ុលាការពន្យាពេលកាត់ទោសម៉ាសថៃយ៉ងកុងរហូតដល់ជិត1ឆ្នាំកាលពីពេលថ្មីៗនេះតុលាការបានប្រកាសសម្រេចឲ្យទោសម៉ាសថៃជីមីឡៃឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំនិង9ខែបន្ទាប់ពីចោទប្រកាន់លោកជាប់ពាក់ព័ន្ធនឹងករណីឆោបោកយ៉ាងណាដោយសារមានការតវ៉ានិងអន្តរាគមន៍ពីលោកខាងលិចខ្លាំងខ្លាពេលនេះតុលាការបានពន្យាពេលកាត់ទោសស្ដេចត្រាញ់ហុងកុងរហូតដល់ខែកញ្ញាឆ្នាំ2023ស្របពេលរដ្ឋាភិបាលព្យាយាមរារាំងមេធាវីនៅបរទេសរបស់បុរសវ័យ75ឆ្នាំពីការការពាររូបលោកនេះបើតាមការចុះផ្សាយពីបង្កក់ផុសប្រភពដដែលបន្ថែមទៀតថាមហាសថិខាងលើមានបំណងចង់ឲ្យមេធាវីចាស់វស្សាធីមអូវិនជនជាតិអង់គ្លេសជាអ្នកការពារក្តីរបស់លោកប៉ុន្តែសំណាក់ខាងលើត្រូវបានច្រានចោលដោយរដ្ឋាភិបាលក្រោមអំណាចអំណាងថាមិនអនុញ្ញាតឲ្យជនបរទេសពាក់ព័ន្ធនឹងសំណុំរឿងដែលតាក់ទងនឹងច្បាប់សន្តិសុខជាតិគូរំលឹកដែរថាសេចក្តីសម្រេចជាផ្លូវការជុំវិញរឿងក្តីរបស់ជីមីឡៃក្រុងនឹងចាប់ដាំនៅក្នុងខែនេះប៉ុន្តែវាត្រូវបានលើកទៅកាន់ចុងត្រីមាសទី3នេះឆ្នាំក្រោយវិញគឺនៅថ្ងៃទី25កញ្ញា2023បន្ទាប់ពីមានការតវ៉ាភ្លុកទឹកភ្លុកដីពីសំណាក់អ្នកគ្រប់គ្រងលោកសូមជម្រាបបន្ថែមថាក្រៅពីរងការចោទប្រកាន់ពីករណីឆោបបោកមហាសថិរូបនេះក៏ប្រឈមនឹងការជាប់ពន្ធនាគារមួយជីវិតទៀតផងពីបទឃុបឃិតជាមួយនឹងកងកម្លាំងបរទេសដែលជាបទឧក្រិដ្ឋកម្មក្រុមច្បាប់សន្តិសុខក្រុងប៉េកាំងដែលបានដាក់លើទីក្រុងហុងកុងដើម្បីបង្ក្រាបការតវ៉ាលើសិទ្ធិប្រជាធិបតេយ្យដ៏ធំនៅឆ្នាំ2019